សូមគោរពជម្រាបសួរអស់លោកស្រីប្រិមត្តជាទីមេត្រីនេះជាកម្មវិធីផ្សាយព្រឹត្តិការណ៍សំខាន់សំខាន់ប្រចាំថ្ងីសម្រាប់ថ្ងៃទី12ខែកញ្ញាឆ្នាំ2021ព័ត៌មានសំខាន់សំខាន់មានដូចតទៅមេដឹកនាំបកប្រឆាំងរបស់ប្រទេស Venezuela លោកស្រី Maria Corina Machado រដ្ឋាភិបាលមិនចាក់ចេញពីប្រទេសរុស្ស៊ីប្រាប់ថាគ្មានវត្តមានមេដឹកនាំរបស់ខ្លួននៅក្នុងកិច្ចប្រជុំកម្ពុជារបស់អង្គការសហប្រជាជាតិនោះទេ អ៊ុយក្រែនប្រាប់ថាទីតាំងស្តុកមីស៊ីលរបស់អ៊ីរ៉ង់នៅក្នុងទឹកដីរុស្ស៊ីគឺជាគោលដៅដែលត្រូវកំទេចចោលដោយអាវុធចម្ងាយឆ្ងាយមេតបចារកម្មរបស់អ៊ុយក្រែនបានប្រាប់ថាអ៊ុយក្រែនផលិតបានដ្រូនហោះបានចម្ងាយ1800គីឡូម៉ែត្រនិងវាយប្រហារពេញទឹកដីរុស្ស៊ី លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពិស្ដា អស់លោកស្រីប្រិមត្តជាទីមេត្រីមេដឹកនាំបកប្រឆាំងរបស់ប្រទេសវេណេស៊ុយអេឡាលោកស្រី Maria Corina Machado កាលពីថ្ងៃច័ន្ទទី 9 ខែកញ្ញានេះបានផ្ដាច់ញាថានឹងស្ថិតនៅក្នុងប្រទេសអាមេរិកខាងត្បូងមួយនេះដោយមិនចាក់ចេញទៅណាឡើយបន្ទាប់ពីមិត្តរួមការងាររបស់លោកស្រីដែលជាបេក្ខជនប្រធានាធិបតីគឺលោកអេម៉ាន់ដូហ្គនសាឡេសអ៊ូរ៉ូតាបានចាក់ចេញទៅជ្រកកោននៅក្នុងប្រទេសអេស្ប៉ាញ លោកស្រី Maria Corina Machado កាលពីថ្ងៃច័ន្ទទី 9 ខែកញ្ញាបានផ្ដាច់ញាថានឹងបន្តស្ថិតក្នុងប្រទេសអាមេរិកខាងត្បូងមួយនេះដោយមិនចេញទៅណាឡើយ បន្ទាប់ពីមិត្តរួមការងាររបស់លោកស្រីដែលជាបេក្ខជនប្រធានាធិបតីគឺលោកអេតម៉ុនដូហ្គនសេឡាអ៊ូរូទាបានភៀសខ្លួនទៅជ្រកកោននៅប្រទេសអេស្ប៉ាញលោកស្រីម៉ាឆាដូបានប្រាប់ក្រុមអ្នកកាសែតនៅរដ្ឋធានីការាកាសថាលោកស្រីសម្រេចចិត្តបន្តស្ថិតនៅក្នុងប្រទេសហើយចូលរួមពុបប្រហែតតស៊ូលំបាកនៅទីនោះផ្ទាល់ខណៈលោកហ្គនសេឡាអ៊ូរូទានឹងចូលរួមពុបប្រហែតពីក្រៅប្រទេសគេដឹងថាពេលនេះលោកហ្គនសេឡាអ៊ូរូទាបានទ
ីជាប្រធានាធិបតីបច្ចុប្បន្នគឺលោកនីកូឡាម៉ាឌូរ៉ូត្រូវបានគណៈកម្មការបោះឆ្នោតប្រកាសជាអ្នកឈ្នះក៏ដោយក្រោយទៅដល់អេស្ប៉ាញលោកហ្គុនសេឡាអ៊ូរូទៀបាននិយាយថារូបលោកបានសម្រេចចិត្តចាកចេញពីប្រទេសដើម្បីអាចឲ្យអ្វីៗមានការផ្លាស់ប្ដូរហើយបើកផ្លូវសម្រាប់ការកសាងដំណាក់កាលថ្មីមួយសម្រាប់វេណេស៊ុយអេឡាលោកស្រីម៉ាឆាដូបាននិយាយថាលោកហ្គុនសេឡាអ៊ូរូទៀបានចាកចេញពីប្រទេសដោយសារអាយុជីវិតលោកស្ថិតក្រោមការគំរាមកំហែងគួរបញ្ជាក់ថាលោកហ្គុនសេឡាអ៊ូរូទៀបានជំនួសលោកស្រីម៉ាឆាដូជាបេក្ខជនប្រធានាធិបតីវេណេស៊ុយអេឡាក្រោយលោកស្រីត្រូវបានរារាំងមិនឲ្យចូលឈ្មោះដោយស្ថាប័នដែលស្មោះស្ម័គ្រចំពោះលោកម៉ាឌូរ៉ូយោងតាមការចេញផ្សាយរបស់ RT អ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីទ្រីផសកូវបានឲ្យដឹងថាប្រធានាធិបតីរបស់រុស្ស៊ីលោកវ្លាឌីមៀពូទីននឹងបានចូលរួមសម័យប្រជុំជាន់ខ្ពស់នៃមហាសន្និបាតអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កនៅឆ្នាំនេះទេដោយលើកឡើងថាសហរដ្ឋអាមេរិកមិនសមជាម្ចាស់ផ្ទះសមរម្យសម្រាប់ព្រឹត្តិការណ៍នេះឡើយព័ត៌មានលម្អិតក្រុមការងារ Seven Info ធ្វើសេចក្តីរាយការណ៍យោងតាមការចេញផ្សាយរបស់ RT អ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីទ្រីបេសកូវបានឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននឹងបានចូលរួមសម័យប្រជុំជាន់ខ្ពស់នៃមហាសន្និបាតអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កនៅឆ្នាំនេះទេដោយលើកឡើងថាសហរដ្ឋអាមេរិកមិនសមជាម្ចាស់ផ្ទះសមរម្យសម្រាប់ព្រឹត្តិការណ៍បែបនេះឡើយមហាសន្និបាតអង្គការសហប្រជាជាតិនឹងចាប់ផ្ដើមបើកនៅថ្ងៃអង្គារហើយនឹងបញ្ចប់នៅថ្ងៃទី30ខែកញ្ញាដែលជាកិច្ចប្រជុំកម្រិតខ្ពស់បំផុតដោយមានមេដឹកនាំពិភពលោកជាច្រើនចូលរួមក្នុងនោះគេរំពឹងថាលោកវ្លាឌីមៀសាឡែនស្គីប្រធានាធិបតីរបស់អ៊ុយក្រែនក៏ចូលរួមហើយនិយាយនៅថ្ងៃទី25កញ្ញាលោកពូទីនចាប់ពីឆ្នាំ2020មកមិនដែលទៅចូលរួមកិច្ចប្រជុំមហាសន្និបាតនេះនោះទេប្រិមត្តជាទីមេត្រីបន្ទាប់ពីកូរ៉េខាងជើងកំពុងរងការសង្ស័យថ្មីថ្មីថាបញ្ជូនអាវុធឲ្យទៅរុស្ស៊ីអ៊ីរ៉ង់កំពុងស្ថិតនៅក្នុងការគំរាមពីអ៊ុយក្រែនដោយផ្ទាល់ពីករណីអាវុធជូនទៅឲ្យរុស្ស៊ីដែលដ្រូនកំពុងវាយប្រហារគ្រប់ទីកន្លែងលើទឹកដីអ៊ុយក្រែនបង្កវិនាសកម្មស៊ីវិលការគំរាមកំហែងនេះគឺជាការកំទេចឃ្លាំងផលិតមីស៊ីលរបស់អ៊ីរ៉ង់តែម្ដង
សូមស្ដាប់ព័ត៌មានលម្អិតដូចតទៅមន្ត្រីអ៊ុយក្រែនអាងថាទីតាំងស្តុកមីស៊ីលរបស់អ៊ីរ៉ង់ខាងក្នុងទឹកដីរបស់រុស្ស៊ីគឺជាគោលដៅយោធាដែលត្រូវកំទេចដោយអាវុធរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនប្រទេសពួកលោកខាងលិចនៅតែសន្យាបញ្ជូនសពាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនប៉ុន្តែស្ថិតនៅក្នុងស្ថានភាពស្ទាក់ស្ទើរចំពោះការបើកសិទ្ធឲ្យអ៊ុយក្រែនវាយប្រហារចូលខាងក្នុងទឹកដីរុស្ស៊ីមន្ត្រីអ៊ុយក្រែនម្នាក់បាននិយាយថាមីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់បានបញ្ជូនទៅឲ្យរុស្ស៊ីវាជាគោលដៅស្របច្បាប់ដែលអ៊ុយក្រែនបាញ់កំទេចឃ្លាំងស្តុករបស់មីស៊ីលទាំងនេះយោងតាមទីភ្នាក់ងារសារព័ត៌មាន Associated Press ចុះផ្សាយជាថ្មីម្ដងទៀតអំពីការទៅដល់របស់មីស៊ីលអ៊ីរ៉ង់បាលីស្ទិកនោះតាមដំណឹងមកថាបានបញ្ជូនចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីហើយហើយជាមួយគ្នានេះនាយកខុតកាឡៃប្រធានាធិបតីអ៊ុយក្រែនអង់ឌ្រីយឺម៉ាស់បានបញ្ជាក់នៅលើបណ្ដាញ Telegram របស់លោកថាជាការឆ្លើយតបចំពោះមីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់ដែលបញ្ជូនទៅឲ្យរុស្ស៊ីនោះគឺនៅពេលនេះអ៊ុយក្រែនកំពុងតែស្វែងរកទីតាំងដែលមីស៊ីលរបស់អ៊ីរ៉ង់នោះស្ទុកនៅលើទឹកដីរបស់រុស្ស៊ីហើយចាំបាច់ត្រូវតែបាញ់កំទេចមីស៊ីលទាំងនោះគេពុំដឹងថាតើអ៊ុយក្រែនប្រើប្រាស់មធ្យោបាយដើម្បីបាញ់កំទេចមីស៊ីលរបស់អ៊ីរ៉ង់បញ្ជូនទៅឲ្យអ៊ុយក្រែនដោយរបៀបណានោះទីតែអ្នកសង្កេតការអ្នកវិភាគមើលឃើញថាអ៊ុយក្រែនអាចនឹងរកមធ្យោបាយមិនចាំបាច់ប្រើប្រាស់មីស៊ីលរបស់ពួកបច្ចាំប្រទេសនោះទីព្រោះចុងក្រោយនេះអ៊ុយក្រែនបានផលិតមីស៊ីលរយៈចម្ងាយឆ្ងាយរបស់ខ្លួនបានហើយគឺមីស៊ីលនោះហើយអាចនឹងបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីគឺបាញ់ទៅលើទីតាំងស្តុកគ្រាប់មីស៊ីលជំនួយរបស់អ៊ីរ៉ង់ហើយជាមួយគ្នានេះអ៊ុយក្រែនទំនងនឹងធ្វើការហោះហើរវាយប្រហារដោយដ្រូនរយៈចម្ងាយឆ្ងាយទៅខាងក្នុងទឹកដីរបស់រុស្ស៊ីដែលសម្ដៅទៅលើទីតាំងស្តុកមីស៊ីលបាលីស្ទិកជំនួយរបស់អ៊ីរ៉ង់មកតាមសេចក្តីរាយការណ៍បានដឹងថាអ៊ីរ៉ង់បានបញ្ជូនដ្រូនបាលីស្ទិកចំនួន200គ្រាប់ទៅឲ្យរុស្ស៊ីហើយកិច្ចសន្យានៃការផ្ដល់ជំនួយមីស៊ីលបាលីស្ទិកទៅឲ្យរុស្ស៊ីនេះគឺធ្វើឡើងនៅពេលដែរប្រធានលេខាធិការនៃក្រុមប្រឹក្សាសន្តិសុខជាតិគឺលោកសេហ្គេស៊ីស្គូបានទៅកាន់ទីក្រុងតេរ៉ង់ហើយបានព្យាយាមទិញមីស៊ីលបាលីស្ទិកពីអ៊ីរ៉ង់ដើម្បីយកមកប្រយុទ្ធនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនអ៊ីរ៉ង់ចាប់ផ្ដើមបញ្ជូនអាវុធទៅឲ្យរុស្ស៊ីតាំងពីឆ្នាំ2022ដើមដំបូងអ៊ីរ៉ង់បញ្ជូនដ្រូនរបស់ខ្លួនរាប់រយគ្រឿងទៅឲ្យរុស្ស៊ីហើយក្រោយមកទៀតក៏មានការបញ្ជូនមីស៊ីលបាលីស្ទិកទៅឲ្យរុស្ស៊ីផងដែរចុងក្រោយនេះអ៊ីរ៉ង់បញ្ជូនមីស៊ីលបាលីស្ទិកដល់ទៅ200គ្រាប់ទៅឲ្យមហាអំណាចរុស្ស៊ីនេះចារកម្មរបស់សហរដ្ឋអាមេរិកនិងពួកបច្ចាំប្រទេសសន្និដ្ឋានថាវាអាចមានលើសពី200គ្រាប់ទៅទៀតសហរដ្ឋអាមេរិកបានធ្វើការព្រមានចំពោះទីក្រុងតេរ៉ង់អំពីផលវិបាកធ្ងន់ធ្ងរប្រសិនបើរកឃើញថាគ្រាប់មីស៊ីលរបស់អ៊ីរ៉ង់ត្រូវបានរុស្ស៊ីបើកការវាយប្រហារចូលខាងក្នុងទឹកដីរបស់អ៊ុយក្រែនជាមួយគ្នានេះសហរដ្ឋអាមេរិកបានអំពាវនាវទៅកាន់សម្ព័ន្ធភាពរបស់ខ្លួនឲ្យទប់ស្កាត់ចំពោះអ៊ីរ៉ង់ដែលកំពុងតែបញ្ជូនមីស៊ីលទៅឲ្យរុស្ស៊ីតែយ៉ាងណាទស្សនាវដ្តីវ៉ាស៊ីតស៊ុកណារបស់សហរដ្ឋអាមេរិកអាងថាមីស៊ីលរបស់អ៊ីរ៉ង់បានទៅដល់ដៃរបស់កងទ័ពរុស្ស៊ីហើយចាប់តាំងពីចុងឆ្នាំ2023មករុស្ស៊ីស្វែងរកការផ្ដល់ជំនួយយោធាពីសម្ព័ន្ធមិត្តរបស់ខ្លួនដើម្បីយកមកធ្វើសង្គ្រាមឈ្លានពានប្រទេសអ៊ុយក្រែនប្រទេសរ៉ង់ផ្ដល់មុនគេនៅអាវុធយុទ្ធភណ្ឌទៅឲ្យរុស្ស៊ីហើយចុងក្រោយរុស្ស៊ីទៅបញ្ចុះបញ្ចោលកូរ៉េខាងជើងឲ្យបញ្ជូនអាវុធជាពិសេសគឺគ្រាប់កំភ្លើងធំនិងគ្រាប់មីស៊ីលមកជួយរុស្ស៊ីធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះអាវុធរបស់កូរ៉េខាងជើងគឺគ្រាប់កំភ្លើងធំរាប់តោនគ្រាប់បញ្ជូនទៅឲ្យរុស្ស៊ីបើតាមទីភ្នាក់ងារសារព័ត៌មានរបស់កូរ៉េខាងត្បូងយន្តហោះបានឲ្យដឹងថាកូរ៉េខាងជើងបានបញ្ជូនគ្រាប់កំភ្លើងធំដល់ទៅ6700កុងតឺន័រស្មើនឹង5លានគ្រាប់ទៅឲ្យរុស្ស៊ីហើយក្នុងនោះក៏មានគ្រាប់មីស៊ីលផងដែរទាំងគ្រាប់មីស៊ីលនិងកំភ្លើងធំរបស់កូរ៉េខាងជើងតែងតែធ្លាក់ចូលខាងក្នុងទឹកដីរបស់អ៊ុយក្រែនហើយកន្លងមកទៀតនេះគ្រាប់មីស៊ីលរបស់រ៉ង់ក៏តែងតែធ្លាក់
ដែលបានប្រកាសថ្កោលទោសយ៉ាងខ្លាំងចំពោះប្រទេសពីរនេះដែលជួយផ្ដល់អាវុធទៅឲ្យរុស្ស៊ីបើទោះជាដឹងថារុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនក៏ដោយនោះ ក្រសួងការបរទេសនៃប្រទេសអ៊ុយក្រែនបានកោះហៅភារៈធិរីនៃប្រទេសអ៊ីរ៉ង់សារីយ៉ាអាមូស៊ីនកាមកទទួលយកញាត់តវ៉ាប្រឆាំងនឹងអ៊ីរ៉ង់ដែលបញ្ជូនគ្រាប់មីស៊ីបាលីស្ទិកទៅឲ្យរុស្ស៊ី នៅលើបណ្ដាញ Telegram ក្រសួងការបរទេសអ៊ុយក្រែនបានព្រមានប្រទេសអ៊ីរ៉ង់អំពីការបញ្ជូនមីស៊ីលរបស់ខ្លួនទៅរុស្ស៊ីនេះគឺអ៊ុយក្រែននឹងធ្វើការសងសឹកយ៉ាងធ្ងន់ធ្ងរប្រឆាំងនឹងអ៊ីរ៉ង់ហើយផ្ដាច់ទំនាក់ទំនងការទូតជាមួយនឹងអ៊ីរ៉ង់ទៀតផងប្រសិនបើគ្រាប់មីស៊ីលរបស់អ៊ីរ៉ង់ត្រូវកងទ័ពរុស្ស៊ីប្រើប្រាស់វាយប្រហារមកលើខាងក្នុងទឹកដីរបស់អ៊ុយក្រែនអ្នកនាំពាក្យសម្រាប
ទាស់ការបង្កសង្គ្រាមនៅលើពិភពលោកហើយគ្រប់គ្រងដំណោះស្រាយនយោបាយដើម្បីបញ្ចប់ជម្លោះរវាងរុស្ស៊ីនិងអ៊ុយក្រែនអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់រូបនេះបានបញ្ជាក់ថាអ៊ីរ៉ង់មិនដែលចូលរួមក្នុងស្ថានភាពណាមួយជាមួយនឹងប្រទេសទាំងអស់ជំរុញទៅរកសង្គ្រាមនោះទីអ៊ីរ៉ង់នៅតែប្រកាន់យកនឹងការចរចាទាំងទ្វីបគីនិងពហុភាគីចំពោះវិបត្តិរបស់ពិភពលោកសម្រាប់អ្នកនាំពាក្យអ៊ីរ៉ង់រូបនេះបានប្រកាសថាជំហររបស់អ៊ីរ៉ង់នៅតែមិនផ្លាស់ប្ដូរទីចំពោះការទាមទារឲ្យរុស្ស៊ីនិងអ៊ុយក្រែនទៅរកតុចរចាអ៊ីរ៉ង់មិនលើកទឹកចិត្តឲ្យមានការបន្តសង្គ្រាមនោះទីបើតាមអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់នេះគឺទីក្រុងតេរ៉ង់បានច្រានចោលចំពោះអ្វីដែលពួកបច្ចិមប្រទេសនិងចារកម្មរបស់សហរដ្ឋអាមេរិកអាងថាអ៊ីរ៉ង់បញ្ជូនមីស៊ីលបាលីស្ទិកទៅឲ្យរុស្ស៊ីទីក្រុងវ៉ាស៊ីនតោនប្រមៀអ៊ីរ៉ង់ជាច្រើនខែមកហើយពីការអ៊ីរ៉ង់ត្រៀមបញ្ជូនគ្រាប់មីស៊ីលបាលីស្ទិកទៅឲ្យរុស្ស៊ីអ្នកនាំពាក្យសម្រាប់ក្រុមប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកឈៀនសាវីតបានអះអាងថាការបញ្ជូនគ្រាប់មីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់ទៅរុស្ស៊ីវាបង្ហាញអំពីតេរ៉ង់បង្កើនកម្ដៅសង្គ្រាមកាន់តែខ្លាំងនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនដែលអ៊ីរ៉ង់ពិតណាស់គ្រប់គ្រងការឈ្លានពានរបស់រុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនហើយសហរដ្ឋអាមេរិកបដិញ្ញាធ្វើការសងសឹកប៉ុន្តែអ្នកនាំពាក្យរូបនេះមិនបាននិយាយថាតើទីក្រុងវ៉ាស៊ីនតោននឹងសងសឹកទៅលើអ៊ីរ៉ង់ដោយរបៀបណានោះទីជាមួយនឹងការព្រមានបញ្ចូលខាងក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីនេះនៅថ្ងៃនេះទីភ្នាក់ងារសារព័ត៌មាន AP ចុះផ្សាយថារុស្ស៊ីបានប្រកាសពីការការពារដែនការរបស់ខ្លួនដោយបាញ់ទម្លាក់ដ្រូនរបស់អ៊ុយក្រែនជាង70គ្រឿងដែលអ៊ុយក្រែនបើកការវាយប្រហារដោយដ្រូនពេញមួយយប់កាលពីថ្ងៃច័ន្ទរហូតដល់ព្រឹកព្រលឹមថ្ងៃអង្គារទី10ខែកញ្ញានេះក្នុងនោះដ្រូន12គ្រឿងត្រូវបានបាញ់ទម្លាក់ក្នុងដែនអាកាសនៃតំបន់ទីក្រុងមូស្គូហើយបើយោងតាមអភិបាលតំបន់ព្រីយ៉ាក់លោកអេលិចសង់ប៊ូគូម៉ាស់គឺក្នុងតំបន់ព្រីយ៉ាក់នេះដែលស្ថិតនៅជាប់ព្រំដែនជាមួយអ៊ុយក្រែនគឺអ៊ុយក្រែនបានបង្ហោះដ្រូន59គ្រឿងវាយប្រហារទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីតែត្រូវបានបាញ់ទម្លាក់ស្ទើរតែទាំងអស់ចំណែកដ្រូន12គ្រឿងទៀតក៏ត្រូវបានបាញ់ទម្លាក់នៅតំបន់មួយចំនួនទៀតនៅក្បែរទីក្រុងមូស្គូគណៈ2គ្រឿងទៀតត្រូវបានបាញ់ទម្លាក់នៅតំបន់ទូឡាស្ថិតនៅភាគខាងត្បូងនៃទីក្រុងមូស្គូអ៊ុយក្រែនបានប្រកាសថាខ្លួនគេបានវាយប្រហារដោយដ្រូននេះគឺបានបំផ្លាញឃ្លាំងស្តុកគ្រាប់ដ៏ធំមួយនៅក្នុងតំបន់រ៉ូនីណេកខាងក្នុងទឹកដីរបស់រុស្ស៊ីអ៊ុយក្រែនដែលបានបង្ហោះដ្រូនវាយប្រហារចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនេះគឺមើលឃើញថាអ៊ុយក្រែនកំពុងតែសាកល្បងចំពោះការស្វែងរកទីតាំងស្តុកគ្រាប់មីស៊ីលធំៗរបស់អ៊ីរ៉ង់នៅលើទឹកដីរបស់រុស្ស៊ីដើម្បីបាញ់កំទេចដែលក្នុងនោះក៏ស្វែងរកទីតាំងស្តុកគ្រាប់មីស៊ីលបាលីស្ទិកជំនួយរបស់អ៊ីរ៉ង់ផងដែរអរលោកស្រីនៅនាងកញ្ញាជាទីមេត្រីបន្ទាប់ពីផលិតបានមីស៊ីលដែលគួរឲ្យកត់សម្គាល់ហើយអាចវាយប្រហារដល់ក្រុងមួយស្គូលមេតបចារកម្មរបស់អ៊ុយក្រែនប្រាប់ថាអ៊ុយក្រែនបានផលិតដ្រូនហោះបានរយៈចម្ងាយ1800គីឡូម៉ែត្រដែលនឹងហោះទៅវាយប្រហារនៅក្នុងទឹកដីរុស្ស៊ីសូមស្ដាប់ព័ត៌មានលម្អិតដូចតទៅមេតបចារកម្មនៃប្រទេសអ៊ុយក្រែនអះអាងថាអ៊ុយក្រែនផលិតបានដ្រូនរត់បាន1800គីឡូម៉ែត្រដែលវាហោះវាយប្រហារពីពេញប្រទេសរុស្ស៊ីអ
ឧត្តមសេនីយ៍គីរីឡូវម៉ាន់ដាណៅប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនបានថ្លែងឲ្យដឹងថាការផលិតដ្រូននៅក្នុងប្រទេសអ៊ុយក្រែនមានការវិវត្តខ្លាំងហើយឥឡូវនេះលោកបញ្ជាក់ថាអ៊ុយក្រែនផលិតបាននៅដ្រូនប្រភេទរយៈចម្ងាយឆ្ងាយបំផុតគឺអាចរត់បានដល់ទៅ1800គីឡូម៉ែត្រយោងតាមការចុះផ្សាយរបស់សារព័ត៌មាន The New Voice of Ukraine ចុះផ្សាយកាលពីថ្ងៃទី9សីហាបានដឹងថាដ្រូនរបស់អ៊ុយក្រែនចុងក្រោយនេះដែលរត់បាន1800គីឡូម៉ែត្រនោះវាអាចបាញ់តំបន់សំខាន់ៗទាំងអស់របស់រុស្ស៊ីហើយការហោះហើររត់បាន1800គីឡូម៉ែត្រនោះវាចាប់ផ្ដើមចេញពីចំណុចពីខាងក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនលោកអដាមសេនីគីរីឡូវម៉ាន់ដាណៅប្រធានអង្គភាពនិចារកម្មប្រទេសអ៊ុយក្រែនបានដឹងទៀតថារចនាសម្ព័ន្ធយោធារបស់រុស្ស៊ីត្រូវតែប្រឈមមុខនឹងការវាយប្រហារដោយដ្រូនទំនើបចុងក្រោយរបស់អ៊ុយក្រែននេះបើតាមអដាមសេនីគីរីឡូវម៉ាន់ដាណៅវាជាមោទនភាពណាស់ដែលអង្គភាពរបស់លោកទទួលបន្ទុកក្នុងការអនុវត្តការវាយប្រហារដោយដ្រូនទៅលើគោលដៅជាច្រើននៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីនិងទីតាំងឈើជើងរបស់កងទ័ពរុស្ស៊ីនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនលោកអដាមសេនីគីរីឡូវម៉ាន់ដាណៅបានបញ្ជាក់ទៀតថាការវាយប្រហារដោយដ្រូនរយៈចម្ងាយឆ្ងាយរបស់កងទ័ពអ៊ុយក្រែននេះទៅលើទីតាំងទាំងឡាយរបស់កងទ័ពរុស្ស៊ីគឺជាសិទ្ធិការពារខ្លួនព្រោះថានៅពេលនេះអ៊ុយក្រែនមានសមត្ថភាពខ្លាំងផងដែរក្នុងការផលិតអាវុធគ្រាប់រំសើនៅក្នុងទឹកដីរបស់ខ្លួនហើយអ៊ុយក្រែនក៏មានសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់ខ្លួនក្នុងការវាយប្រហារសម្ដៅទៅលើទីតាំងនៅខាងក្នុងទឹកដីរបស់រុស្ស៊ីព្រោះជាការវាយទប់ទល់ការវាយលុករបស់រុស្ស៊ីបើតាមឧបនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ុយក្រែនដែលជារដ្ឋមន្ត្រីទូរគមនាគមន៍ផកដែតនោះលោកមីកូឡៃហ្វីតដេរ៉ូបានដឹងថាការផលិតដ្រូនដែលអ៊ុយក្រែនចាប់ផ្ដើមផលិតនោះគឺតាំងពីឆ្នាំ2023រហូតមកដល់ពេលនេះវាមានការកើនឡើងនៃចំនួនដ្រូនដែលផលិតបានដល់ទៅ100ដងឯណោះកាលពីថ្ងៃទី19ធ្នូឆ្នាំ2023ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរស្លែនស្គីបានប្រកាសថាអ៊ុយក្រែននឹងផលិតដ្រូនឲ្យបាន1លានគ្រឿងសម្រាប់ឆ្នាំ2024នេះកាលពីថ្ងៃទី30មិថុនាឆ្នាំ2024ក្រុមហ៊ុនផលិតដ្រូននៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនដែលជាក្រុមហ៊ុនជាប់កិច្ចសន្យាលើវិស័យឧស្សាហកម្មយោធារបស់អ៊ុយក្រែនបានឲ្យដឹងថាការផលិតដ្រូនកាមីកាសគឺដ្រូនទាំងនោះអាចរត់បានពី1000គីឡូម៉ែត្រឡើងទៅហើយឥឡូវនេះវាឈានទៅដល់ការដែលវាអាចរត់បានជិតដល់2000គីឡូម៉ែត្ររយៈពេលចុងក្រោយនេះមានការប្រយុទ្ធគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែនដោយការវាយប្រហារដោយដ្រូនទៅវិញទៅមកប៉ុន្តែចុងក្រោយបំផុតនេះរុស្ស៊ីបើកការវាយប្រហារដោយដ្រូនអមជាមួយនឹងមីស៊ីលបាលីស្ទិកចូលទៅទឹកដីនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី26-27សីហានោះរុស្ស៊ីបាញ់មីស៊ីលបាលីស្ទិកនឹងមីស៊ីលគ្រោះដល់ទៅជាង130គ្រាប់ហើយដ្រូនរុស្ស៊ីបាញ់ចូលទឹកដីរបស់អ៊ុយក្រែនជាង100គ្រាប់វាប្រហារទៅលើទីតាំងចំនួន15តំបន់នៅទូទាំងប្រទេសអ៊ុយក្រែនដោយវាប្រហារចំគោលដៅមួយចំនួនទៀតផងបើទោះជាអ៊ុយក្រែនបាញ់ទម្លាក់ស្ទើរតែទាំងអស់ក៏ដោយក៏នៅសេសសល់នោះដ្រូននិងមីស៊ីលបានបើកការវាប្រហារលើទីតាំងរបស់យោធាអ៊ុយក្រែនផងដែររុស្ស៊ីចាប់ផ្ដើមប្រព្រឹត្តដ្រូនដោយសារតែការជំនួយរបស់ប្រទេសអ៊ីរ៉ង់នៅឆ្នាំ2022ពេលនោះអ៊ុយក្រែនមិនទាន់មានដ្រូនប្រព្រឹត្តដើម្បីទប់ទល់ការវាយប្រហាររបស់រុស្ស៊ីនោះទេគឺអ៊ុយក្រែនព្យាយាមបាញ់ទម្លាក់ដ្រូនរបស់រុស្ស៊ីជាពិសេសគឺដ្រូនជំនួយរបស់អ៊ីរ៉ង់ទៅឲ្យរុស្ស៊ីនៅពាក់កណ្ដាលឆ្នាំ2023ទើបអ៊ុយក្រែនចាប់ផ្ដើមមានដ្រូនប្រើប្រាស់ក្នុងសមរភូមិហើយភាគច្រើនសិតតែជាដ្រូនរបស់ពួកប្រចាំប្រទេសចុងក្រោយនេះអ៊ុយក្រែនប្រើប្រាស់ដ្រូនរយៈចម្ងាយឆ្ងាយរួចទៅហើយដែលវាអាចរត់បាន1000គីឡូម៉ែត្រវាហោះទៅវាយប្រហារដល់ទីក្រុងមូស្គូទៀតផងដ្រូនរបស់អ៊ុយក្រែនបានបើកការវាយប្រហារចំប្រលានយន្តហោះទីតាំងឈរជើងរបស់ Zu-27Zu-57រហូតដល់វាយចំមូលដ្ឋានអាកាសរបស់ Tu-22ទៀតផងក្រៅពីនេះអ៊ុយក្រែនបើកការវាយប្រហារដោយដ្រូនទៅលើប្រទេស
រុស្ស៊ីនោះដោយបាញ់ចំរោងចក្រចម្រាញ់ព្រីងនិងស្ថានីយ៍ស្តុកព្រីងរបស់រុស្ស៊ីហើយក៏បាញ់ចំក្បួនកង្វល់ដឹកជញ្ជូនស្បៀងនិងក្របរំសេវរបស់កងទ័ពរុស្ស៊ីដែលកំពុងឆ្លងកាត់ព្រំដែនរុស្ស៊ីនិងអ៊ុយក្រែនទៀតផងនិយាយទៅសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះវាជាលើកដំបូងហើយដែលពិភពលោកប្រើប្រាស់ drone ជាយន្តហោះគ្មានមរុបបើកប្រយុទ្ធគ្នាវាយប្រហារគ្នារវាងរុស្ស៊ីនិងអ៊ុយក្រែននេះចាប់តាំងពីសង្គ្រាមលោកលើកទី2ជាមួយគ្នានេះអ៊ុយក្រែនក៏ផលិត drone ទឹកបាត់ទៀតផង drone ទឹករបស់អ៊ុយក្រែនតែងតែបើកការវាយប្រហារទៅលើទីតាំងជាច្រើនរបស់កងទ័ពរុស្ស៊ីនៅជ្រោយសមុទ្រគ្រីមាហើយក៏បើកការវាយប្រហារទៅលើនាវាដឹកជញ្ជូនរបស់រុស្ស៊ីនៅសមុទ្រខ្មៅទៀតផងទរុនទឹករបស់អ៊ុយក្រែនបានដាក់ពង្រាយនៅសមុទ្រខ្មៅដែលនៅទីនោះតំបន់សមុទ្រខ្មៅគឺសម្រាប់រុស្ស៊ីមានហានិភ័យខ្ពស់ដែលរុស្ស៊ីត្រូវដកនាវាច្បាំងនាវាដឹកជញ្ជូនចេញពីសមុទ្រខ្មៅដោយសារតែទរុនទឹករបស់អ៊ុយក្រែនងាយបាញ់កំទេចនាវាទាំងនោះក្រៅពីនេះអ៊ុយក្រែនបានបង្ហោះទរុនអាកាសវាយប្រហារទៅលើទីតាំងនៃជ្រោយអូបទ្វីបគ្រីមៀនៅពេលដែលអ៊ុយក្រែនបើកការវាយលុកចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគួកទ័ពរបស់អ៊ុយក្រែនគឺទ័ពប្រតិបត្តិការដោយការវាយប្រហារដោយទ្រុននោះបានបញ្ជូនចូលទៅតំបន់ខេត្តគួករួចទៅហើយពួកបច្ចឹមប្រទេសជាច្រើនបានបញ្ជូនទ្រុនទៅឲ្យអ៊ុយក្រែនដែលក្នុងនោះប្រទេសលីទុយានីប្រកាសបញ្ជូនទ្រុនដល់ទៅ 5,000 គ្រឿងទៅឲ្យអ៊ុយក្រែននៅកណ្ដាលដែនអ៊ុយក្រែនបញ្ជូនប្រតិបត្តិការនៃអង្គភាពដ្រូនទៅកាន់ខេត្តគួកក្នុងទឹកដីរបស់រុស្ស៊ីអ្នកជំនាញមើលឃើញថាអ៊ុយក្រែនបញ្ជូនទ័ពដ្រូនទៅកាន់ទឹកដីគួករបស់រុស្ស៊ីខាងក្នុងទឹកដីរបស់រុស្ស៊ីនោះប្រយោជន៍ដើម្បីធ្វើការហោះហើរដ្រូនវាយទប់ទល់ការវាយលុករបស់កងទ័ពរុស្ស៊ីនៅក្នុងតំបន់នៃខេត្តគួករុស្ស៊ីដាក់ផែនការវាយយកទឹកដីរបស់ខ្លួនពីដៃរបស់កងទ័ពអ៊ុយក្រែនវិញជាមួយនឹងការបង្កើនកម្លាំងទ័ពដល់ទៅ 60,000 នាក់ដ្រូនរបស់អ៊ុយក្រែនបើកការវាយប្រហារនៅក្នុងតំបន់គួកនេះគឺក្នុងគោលដៅជួយអន្តរាគមន៍កងទ័ពថ្មើរជើងរបស់អ៊ុយក្រែនដែលវាយលុកដើម្បីពង្រីកទីតាំងឈើជើងរបស់ខ្លួនចាប់តាំងពីការវាយលុករបស់កងទ័ពអ៊ុយក្រែននៅថ្ងៃទី6សីហាមកដល់ពេលនេះអ៊ុយក្រែនអាងថាខ្លួនគេបានវាយពង្រីកទីតាំងឈើជើងដល់ទៅជាង 1,300 គីឡូម៉ែត្រហើយនៅពេលជាមួយគ្នានេះអ៊ុយក្រែនបានពង្រឹងទីតាំងឈើជើងដើម្បីទប់ទល់ការវាយបករបស់កងទ័ពអ៊ុយក្រែនកងអង្គភាពដ្រូនគឺជាកម្លាំងប្រតិបត្តិការមួយដ៏ខ្លាំងផងដែរក្នុងចំណោមកងទ័ពរបស់អ៊ុយក្រែនមានដូចជាទ័ពរថក្រោះទ័ពថ្មើរជើងនិងទ័ពកំភ្លើងធំចំណែករុស្ស៊ីគឺជាប្រទេសមហាអំណាចធំបំផុតផ្នែកយោធាលំដាប់ទី2ពិភពលោករុស្ស៊ីគឺក្រុមការដឹកនាំរបស់លោកវ្លាឌីមៀពូទីនបានប្រកាសថាលោកមិនទាន់សម្រុកឲ្យកងទ័ពវាយដេញទ័ពរបស់អ៊ុយក្រែនចេញពីខេត្តគួករបស់រុស្ស៊ីនោះទីប៉ុន្តែលោកព្រមានឲ្យកងទ័ពអ៊ុយក្រែនឆាប់ចាក់ចេញជាបន្ទាន់នៅលោកត្រីប្រិមត្តជាទីមេត្រីកម្មវិធីផ្សាយព្រឹត្តិការណ៍ព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃបានមកដល់ទីបញ្ចប់យើងខ្ញុំនឹងសង្ឃឹមថាមកជួបអស់លោកស្រីប្រិមត្តជាទីមេត្រីសាជាថ្មីម្ដងទៀតខ្ញុំបាទនិងក្រុមការងារសូមអរគុណសូមជម្រាបលា